ប្រធានាធិបតីតៃវ៉ាន់បានបរិច្ចាគប្រាក់ខែមួយខែសម្រាប់កិច្ចខិតខំប្រឹងប្រែងសង្គ្រោះគ្រោះរញ្ជួយដីរបស់ទូគីប្រធានាធិបតីតៃវ៉ាន់លោកស្រីសៃអេងវេន និងអនុប្រធានិដ្ឋបតីលោកវិលៀមឡៃនិងបរិច្ចាកប្រវត្តិប្រចាំខែមួយខែសម្រាប់កិច្ចខិតខំប្រឹងប្រែងសង្គ្រោះគ្រោះរុនជួយដីរបស់ប្រទេសទួរគីដែលបានតាមលើជំនួយដែលមានស្រាប់ដែលកោះនេះបានបញ្ជូនរួចហើយនេះបើតាមការិយាល័យប្រធានិដ្ឋបតីតៃវ៉ាន់បានឲ្យដឹងនៅថ្ងៃព្រហស្បតិ៍ទី9ខែកុម្ភៈ ការិយាល័យប្រធានាធិបតីបានបញ្បង្ហាញនៅក្នុងសេចក្តីថ្លែងការណ៍មួយថាលោកស្រីសៃសៃនិងលោកឡៃដែលត្រូវបានគេរំពឹងយ៉ាងទូលំទូលាយថានឹងឈោះឈ្មោះជាប្រធានាធិបតីនៅក្នុងការបោះឆ្នោតនាឆ្នាំក្រោយសង្ឃឹមថាការបដិជួនរបស់ពួកគេក្លាយជាផ្នែកមួយនៃការជួយប្រទេសទួរគីក៏ສ້າງមិត្តភាពឡើងវិញឲ្យបានឆាប់តាមដែលអាចធ្វើទៅបានប្រធានាធិបតីទួរគីលោក Tayyip Erdogan <Sanly> កាលពីថ្ងៃពុតិទី8ខែកុម្ភៈបាន តើទស្សនកិច្ចថាមានបញ្ហាជាមួយនឹងការឆ្លើយតបដំងរបស់រដ្ឋាភិបាលរបស់លោកចម្ពោះការរញ្ជួយដីនេះគណៈដែលចំនួនអ្នកស្លាប់ដែលបានរីការរួមគ្នានៅក្នុងប្រទេសទូគីនិងប្រទេសជិតខាងស៊ីរី បានកានឡើងលើសពី15000នាក់ហើយតួលេខនឹងបន្តកានឡើងលោកអូដ োগান ក៏បានប្រកាសភៀសអាសន្ននៅក្នុងខេត្តចំនួន10ផងដែរគរំលឹកថាកាលពីឆ្នាំមុនលោកស្រីសៃនិងលោកឡៃក៏បានបរិជ្ញាប្រវត្តិមួយខែផងដែរដើម្បីជួយដល់កិច្ចខិតខំប្រឹងប្រែងសង្គ្រោះមនុស្សធម៌សម្រាប់អ៊ុយក្រែនដែលហែកហួដោយសង្គ្រាម ឡ <Gãi> ៅស <believers> <Him Administration> ្រីសាយទទួលបានប្រាក់ខែប្រហែល13300ដុល្លារក្នុងមួយខែតៃវ៉ាន់ដែលជាឫរីៗទៅរងការរញ្ជួយដីផងដែរនោះបានប្រកាសរួចហើយនៅជំនួយសង្គ្រោះក្រុមហានតរាយចំនួន2លានដុល្លារ ហើយបានបញ្ជូនក្រុមសង្គ្រោះពីទៅប្រទេសទូគីដើម្បីជួយក្នុងកិច្ចខិតខំប្រឹងប្រែងស្វែងរកអ្នកនៅរស់រៀនមានជីវិតលោកស្រីសៃសៃបានសរសេរនៅលើទំព័រ Facebook របស់លោកស្រីថាខ្ញុំសូមអរគុណសមាជិកទាំងអស់ដែលមិនខ្លាចការលំបាកហើយចេញទៅទាំងអស់គ្នាដើម្បីឲ្យតៃវ៉ាន់និងទូគីជួយគ្នាទៅវិញទៅមកទូគីបានចូលរួមកិច្ចខិតខំប្រឹងប្រែងអន្តរជាតិឲ្យបានបញ្ជូនអ្នកជួយសង្គ្រោះទៅកាន់កោះតៃវ៉ាន់ក្នុងឆ្នាំ1999 បន្ទាប់ពីការរញ្ជួយដីដ៏ធំបានសម្រាប់មនុស្សជាង200000តូគីដូចជាប្រទេសភីជាច្រើនមិនមានទំនាក់ទំនងការទូតជាមួយតៃវ៉ាន់ដែលទៀមទាដោយចិនតេប៉ុន្តែប្រទេសទាំងពីររក្សាស្ថានទូតតំណាងនៅក្នុងរដ្ឋធានីរបស់គ្នាទៅវិញទៅមកហើយមានជើងហោះហើរត្រង់រវាងទីក្រុងអ៊ីស្តង់ប៊ុលនិងតៃប៉េ